នារសៀលថ្ងៃសុក4កើតខែអាសត់ឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2025ឯកឧត្តមឆៃរិទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនិងជាសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលនៃសហភាពសហព័ន្ធយុវជនកម្ពុជាបានអញ្ជើញជាកិត្តិយសក្នុងពិធីបើកកម្មវិធីពិព័រណ៍ផលិតផលខ្មែរក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រដោយមានវត្តមានពីសំណាក់ថ្នាក់ដឹកនាំមន្ត្រីរាជការអាជីវករនិងប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកកពិព័រណ៍ផលិតផលខ្មែរមិនត្រឹមតែជាការបង្ហាញពីផលិតផលនៅក្នុងស្រុករាប់រយមុខមកពីគ្រប់វិស័យដែលជាស្នាដៃរបស់ខ្មែរសុទ្ធសាធដែលបានដាំដុះចិញ្ចឹមក៏ដូចជាផលិតនៅក្នុងស្រុកប្រកបដោយគុណភាពរសជាតិអនាម័យស្របតាមស្តង់ដារក្នុងគោលបំណងជួយជំរុញកំណើនផលិតផលក្នុងស្រុកបង្កើនចំណូលសេដ្ឋកិច្ចនិងបង្កើតការងារធ្វើដល់ប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែក៏ជាវេទិកានៃការប្រមូលផ្ដុំនិងសម្រួចស្មារតីស្នេហាជាតិរួមគ្នាជាសម្លេងតែមួយបង្ហាញសមត្ថភាពនិងសក្តានុពលរបស់កម្ពុជានិងពួតដៃសាមគ្គីគ្នាជឿជាក់លើរាជរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធក្នុងការដោះស្រាយបញ្ហាជម្លោះសូមជម្រាបជូនថាកម្មវិធីពិព័រណ៍ផលិតផលខ្មែររៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាក្រោមប្រធានបទខ្មែរធ្វើបានចូលរួមជំរុញនិងគាំទ្រផលិតផលក្នុងស្រុកក្នុងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី26ដល់28ខែកញ្ញាឆ្នាំ2025នៅសាលពិព័រណ៍កោះពេជ្រ KTL